ឲ្យប្អូនស្អាតមើលកូនឲ្យពីមុខឲ្យពីមុខចាអូឆ្លាតអូបកកែណែណោះប៊ីឡាំងមើឈរនិយាយគ្នាមើវ៉ានីអូឈរនិយាយគ្នាគិតទៅវាយប្អូនហោះហោះវ៉ានីយីចុះឆែកឆែកម៉ែតើតើឆែកចុះកុំមកណារឹងអាបងប្អូនសុកសុកគ្រាន់និយាយគ្នាតិចមិនបានអាប៊ីនឹងក៏ខូចណាស់ដែរពីយ៉ាងអង្គុយស្រួលមកកូនអូវិញណែមកណែមកឈរញ៉ាំបងប្អូនណែចូលនិយាយជាមួយគ្នាសួរមួយតិចមើលអឺវិថៃអីយ៉ូខ្លាញ់គេអោបគេសោះហ្នឹងហ៎អេប៊ីអូខឹងអាវ៉ានីយ៉ាអីមិនក៏ឆាវឆាវធ្វើបាបប្អូនជើងកូនហ៎វ៉ានីថៃណោណោខូចខូចហ៎យើងនឹងខូចមុនហ្នឹងណាយើងណាបយូយើងនៅខូចមុនហ្នឹងអាវាយគេអង្គីបន្តដល់ទីតហ្នឹងធ្វើឯងថាគេខូចលើហើយរឿងរឿងណាអាមេរ៉ារឿងងាមមកឃើញគេគៀវគេឲ្យគេខឹងអូណៃនេះមកមកម៉ែអោអ៊ូអបអបខូនអូអបខូនអបខូនអានៅឯហ៎អានៅចឹងឯងចុះម្ដងម៉ែម៉ែអូអូអបនេះអបម៉ែម្ដងអូអបពេញដៃកូនអបពេញដៃណាកូនអូធម្មតាអូខំណាស់ងៅអ่ะហ៎ហ៊ីដារ៉ារឿងគេចេះហ៎ម៉ាអត់ទេណូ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 ថៃលេងតាចាប់ពេលម៉ៃអោបកូនកូនអត់ឲ្យម៉ៃអោបតាមរ៉ារឿងគេហើយអូយណាទៀងគេចាញ់ទៀងគេលេងមកគេលួងគេវិញម្ដងបីចេះហើយចេះណាអកបាទចេះចេះណាអកបាទចេះបាទចេះអញចេះណាអូអូតាក់ទឹកទៅក៏តាក់ទឹកធឺតតាក់ទឹកធឺតទៅក៏តាក់ទឹកធឺតថៃបើរើអីជូឡាជូឡាចាំហើយជូឡាចាំគួយខាងកូនគួយខាងស្អាតអូស្អាតស្អាតដូចតុកកាលេងលេងថយថយទៅ